និយាយវាឆ្ងាញ់ជាងបោះឯងដាច់ដល់ឈ្ងុយហ្មងគ្រប់គ្រឿងហ្មងណាមើលមើលមើលបន្លែក៏មានសាច់ក៏មានអត់មានរិះថាមគ្រឿងដូរផ្លាស់អីទេពីមុនខ្ជិលធ្វើតើឥឡូវនេះមើលមើលណាធ្វើឆ្ងាញ់ជាងនិយាយថានេះ homemade គេណាងាប់មកមើលសិប្បកម្មស្រុកគេវិញធ្វើបានដូចតែអ្នកឯងដែរទេឆ្ងាញ់ជាងល្អជាងផងព្រោះគេគិតគូរពីសុខភាពប្រជាជនគេជាងអ្នកឯងដាក់មកដឹងបានគិតគូរសុខភាពប្រជាជនខ្ញុំអត់ទេចង់និយាយចឹងណាធ្វើបានដូចគ្នានេះមើលទៅ ចូលស្តុកហើយម៉ាស៊ីនសម្ងួតប្រភេទខ្នាតតូចលក្ខណៈគ្រួសារនេះខ្នាត10ជាន់បាទ10ជាន់នេះប្រព័ន្ធដែក inox ស្អាតនេះមួយជាន់មួយជាន់មួយថ្នាក់មួយថ្នាក់នេះបាទកញ្ឆែងស្អាតល្អប្រព័ន្ធដែក inox អនាម័យខ្ពស់ស៊េរីថ្មី10ជាន់ខាងលើនេះមានដៃយួរដៃអីមកស្អាតហើយស៊េរីក្រោយនេះមានស្ទះអាចបិទបើកខាងមុខខាងក្រោយបានអានេះខាងក្រោយអានេះទ្វារខាងមុខអាចកាត់មួយកណាត់នេះចេញបានអាដបមួយកណាត់នេះចេញសម្អាតអីអាចងាយស្រួលជាបងប្អូនសម្អាតអីបានខាងលើនេះវិធីប្រើប្រាស់បាទវិធីប្រើប្រាស់កំណត់ពេលវេលាពីចន្លោះពី5ម៉ោងទៅ8ម៉ោងប្រភេទសាច់ប្រភេទបន្លែប្រភេទអីសិតក្នុងហ្នឹងសិតមានទាំងអស់សភៅណាសភៅណែនាំអានេះកំណត់អង្សាសេអានេះកំណត់អង្សាសេអានេះកំណត់ពេលវេលាអានេះយើងយកតាមនេះនេះសិតសភៅណែនាំមានណាអានេះសីតុណ្ហភាពអានេះកំណត់មកបាទហើយយើងយកមកយើងមើលយើងមកលើនេះទៅហ្នឹងហើយបងប្អូនដែលសម្ងួតសាច់យើងប្រើតាមសាច់នេះ ក្នុងនេះយើងបកប្រែឲ្យស្រេចហើយនេះអញ្ចឹងភ្ជាប់ទៅសភៅបកប្រែនឹងមួយទៅបាទគេស្រួលប្រើស៊េរីថ្មីស្អាតប្រព័ន្ធដែក inox ស្អាត10ជាន់គេច្រែងវាជ្រុងជ្រុងងាយស្រួលឲ្យយើងសម្ងួតសាច់សម្ងួតបន្លែបានច្រើនប្រទេសវាធំបាទអានេះខាងក្រោយយើងអាចដោះចេញបានដោះមួយកណាត់យើងសម្អាតយើងអីអាចដោះចេញបានអូបើដោះមួយកណាត់នេះចេញបាននេះធុងកម្ដៅវាមួយកណាត់មុខបាទស៊េរីថ្មីនេះទំនើបទំនើបជាងមុនឆ្ងាយហ្នឹងហើយបាទអរគុណ។